Hello ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ការទស្សនាវីដេអូរបស់ខ្ញុំថ្ងៃនេះជួបជាមួយនឹងខ្ញុំទៀតហើយអ្នកទាំងអស់គ្នាហើយថ្ងៃនេះគឺខ្ញុំនឹងមកញ៉ាំនំតែនំរបស់យើងគឺមាន3ប្រភេទហ្នឹងអ្នកទាំងអស់គ្នានំកងនំក្រូចហើយនឹងអានេះលក្ខណៈដូចនំក្រូចដែរអ្នកទាំងអស់គ្នាអូខេឥឡូវកុំឲ្យខាត់ពេលវេលាយូរគឺខ្ញុំចាប់ផ្ដើមញ៉ាំតែម្ដងThank you.
អូខេអរគុណសម្រាប់ថ្ងៃនេះបាយបាយ